វត្តបុរាណនៅក្នុងខេត្តឡាំប៉ាងដែលជាសក្ការៈមួយមួយនេះគឺបាទស័ក្តិសិទ្ធិណាស់ផងវត្តឡាំប៉ាងហ្នឹងខេត្តឡាំប៉ាងវត្តបុរាណហ្នឹងហើយវត្តបុរាណហ្នឹងក៏បានបូជាប្រាក់តាមសទ្ធាជ្រះថ្លាហ្នឹងទុកតម្កល់ជាសក្តិជ្រះថ្លាខ្លះណាគឺនេះគឺកន្លែងគឺមានអ្នកសម្អាតរហូតហ្នឹងគឺតំបន់មួយមួយកន្លែងប្រទេសថៃនេះគឺមានការរៀបចំសម្អាតជាពិសេសគឺវាបច្ច័យត្រូវនឹងហើយគឺអ្នកបងតកងឡានហ្នឹងគាត់ជួយសម្រួលគាត់មានខ្មែរវរិននេះគាត់បានជាឡានជួលផងគាត់ហ្នឹង30,000បាតជាងក្នុង6យប់7ថ្ងៃនេះគឺក្នុងមួយខែមួយគឺឆ្ងាយទីសក្ការៈមួយគួរឲ្យច្រាស់ថ្លាហ្នឹងនេះម្ចាស់បងគាត់ងាយគាត់ចេះល្មមអាចនឹងបកស្រាយនឹងទីតាំងល្មមអត់មានអ្នកដឹងភូមិសាស្ត្រនេះក៏មិនអាចមកបានទេគ្រូព្រោះខេត្តមួយមួយគឺឆ្ងាយជាងយើងហ្នឹងហើយតំបន់មួយមួយហ្នឹងហើយនឹងគឺច្រាស់ថ្លាណាស់បងហ្នឹងហើយមកអោនចិត្តបងមិនមែនគឺមកគឺមកលក្ខណៈមួយស្វែងយល់ហ្នឹងហើយវប្បធម៌ពេលនេះនឹងសាសនានឹងបែបបទការរស់នៅប្រជាពលរដ្ឋនឹងប្រសង់ណាហើយនេះមីហ្នឹងបងអមីសំបុររមរាមណាបងអមីគំនូវិញហើយគំនូនឹងមីហ្នឹងបងនេះលីជាសម្រាប់ណាគឺយ៉ាងយូរយីហ្នឹងបបរានបបរាន